មានឲ្យទៅអញ្ចឹងតោះតោះយើងនៅខាងនេះតែអត់អើខាងគាត់អត់ទៅចំណាយយើងហ្នឹងឯងកុំឲ្យវិជាតិគ្នាជួយគុំបឋមក៏មានពិបាកអត់ចាយខ្ញុំថតឲ្យហីបងអាចទៅចែកសិនណាបងអាចចែកសិនណាចូលណាបាទចូលឲ្យចាំចាំអូនថតឲ្យបងម្ដងចាំទៅបើមកណាណាបងធំខ្ញុំណាម៉ាក់ឯងចូលមកចែកណានេះណាមកនេះមកនេះឡងទៀតឡងទៀតបងទៅម្ដងវីដេអូហ៎បងចែកទៀតចែកទៀតណាចែកណាខ្ញុំបាត់ទៅកម្លាំងតាមខ្រួយទៅខ្ញុំមកហ្នឹងហើយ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 ហ